ជំរាបសួរលោកលោកស្រីនិងអ្នកកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ តុលាការចេញដីកាកោះហៅលោកកឹមសុខគណៈមិត្តភ័ក្រពីរនាក់របស់លោកត្រូវបានឃាត់ខ្លួនលោកអ៊ូវរៈថាសង្គមកម្ពុជាកំពុងបំពុលដោយបញ្ហានយោបាយបន្ទាប់នៃសេចក្តីស្រឡាញ់ធ្វើឡើងស្របពេលនឹងការអំពាវនាវរបស់ក្រសួងពាក់ព័ន្ធពលរដ្ឋអាចបដិងតវ៉ាចំពោះសេវាសាធារណៈរបស់រដ្ឋនៅថ្នាក់មូលដ្ឋានលោកត្រាំនិងលោកត្រូដូសម្ដែងមតិផ្ទុយគ្នាក្នុងសន្និសីទកាសែតរួមអង្គការសហប្រជាជាតិកោតទោសជាឯកច្ឆន្ទគូរ
ចាន់ម្សិលមិញបានចេញដីកាកោះហៅលោកកឹមសុខឲ្យចូលខ្លួនទៅកាន់តុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី15កុម្ភៈចុងសប្តាហ៍នេះនឹងបានបញ្ជាទៅកងកម្លាំងក្រសួងមហាផ្ទៃឲ្យឃ្លាំមើលពីដំណើររបស់លោកកឹមសុខកុំឲ្យចាក់ចេញពីប្រទេសកម្ពុជាជាបណ្ដោះអាសន្នស្របពេលដែលមានដីកាកោះហៅលោកកឹមសុខនេះអញ្ញាធិការក្រុងភ្នំពេញក៏បានឃាត់ខ្លួនមិត្តភក្តិពីអ្នករបស់លោកដែរកាលពីយប់មិញវាសំឡប់លំអិតព័ត៌មាននេះ
ដែលមកលោកកឹមសុខបានធ្វើឡើងនៅតែប្រមាណម៉ោង៦ក្រោយពីមានពាក្យបណ្ដឹងពីលោកទីតេកមេធាវីតំណាងអាណារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2007យោងតាមដីកាកោះហៅនេះលោកសៀងសុខប្រារព្ធអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានអញ្ជើញលោកកឹមសុខក្នុងនាមជាជនសង្ស័យឲ្យចូលខ្លួនទៅកាន់តុលាការក្រុងភ្នំពេញនៅវិលៀមម៉ោង៩ព្រឹកថ្ងៃទី៧ខែកុម្ភៈដីកាកោះហៅនេះទ
ក្រៅពីចេញដីកាក៏ហៅហើយប្រធានអាជ្ញារងតុលាការក្រុងភ្នំពេញក៏បានចេញដីកាបង្គាប់ឲ្យមន្ត្រីនគរបាលយុតិធធនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃត្រួតពិនិត្យនៅតាមច្រកព្រំដែនទាំងផ្លូវគោកផ្លូវអាកាសនិងផ្លូវទឹកដោយហាមមិនឲ្យលោកកឹមសុខចាក់ចេញពីប្រទេសកម្ពុជាឡើយ បយងតាមដឹកការបង្កប់នេះនេះគឺជាវិធានការចាំបាច់ដើម្បីជៀសវាងការរាំងស្ទះដល់នីតិវិធីនៃការស៊ើបអង្កេតនិងស្ដាប់យកចម្លើយរបស់ជនសង្ស័យហួរជំនិតជូនថាការពីយុគមិននេះដែរអ្នកស្និទ្ធរបស់លោកកឹមសុខពីរនាក់ក៏ត្រូវបានអាជ្ញាធរខណ្ឌដូនពេញខលខ្លួនផងដែរក្រោយពីពួកគេពីរនាក់បានខ្ចីរថយន្តរបស់គេទៅដឹកលោកកឹមសុខចេញពីការិយាល័យវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA ប្រចាំនៅក្នុងទីក្រុងភ្នំពេញត្រឡប់ទៅផ្ទះវិញបើតាមការដឹងពីលោកកឹមសុខថាមិត្តភក្តិរបស់លោកម្នាក់ឈ្មោះសៀងចិនដឹកអ្នកស្និទ្ធនិងគាត់ម្នាក់ទៀតត្រូវបានបញ្ជូនខ្លួនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌដូនពេញតាំងពីយប់ម្សិលមិញមក លោកកឹមសុខអ្នកវិភាគនយោបាយនិងសង្គមត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងបន្ទាប់ពីអ្នកវិភាគរូបនេះបានថ្លែងចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្តឹងលោកកឹមសុខដោយទាមទារឲ្យតុលាការកាត់ទោសតាមផ្លូវច្បាប់និងទាមទារសំណងជំនួយចិត្តកន្លះលានដុល្លារឬចិត្តពីរពាន់លានរៀលឆ្លើយតបទៅនឹងពីបណ្ដឹងទាំងនេះលោកកឹមសុខបានអះអាងថាលោកនឹ
ដែលនាំទៅដល់ជាការរំខានការបំពេញការងាររបស់លោកក្រុមគ្រួសារលោករួមទាំងមិត្តភ័ក្ររបស់លោកផងបើតាមការបញ្ជាក់ពីលោកកឹមសុខប្រាប់វិទ្យុបារាំងអន្តរជាតិ RFI នៅរុស្ស៊ីខាងគេនេះថាមិត្តភ័ក្ររបស់លោកនៅមិនទាន់ត្រូវបានដោះលែងនៅឡើយទេជាមួយគ្នានេះដែរលោកកឹមសុខបានបញ្ជាក់ជំហរនៅថ្ងៃនេះថាលោកនៅតែចូលខ្លួនតាមដីការកោះរបស់តុលាការនៅថ្ងៃទី17កុម្ភៈខាងមុខជាមួយបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែ
ជាអ្នកនៅពីក្រោយគិតកម្មលោកបណ្ឌិតកែមលីតែលោកអេចៃអៀងមន្ត្រីជាន់ខ្ពស់បក្សសង្គមជាតិបានបដិសេធថាលោកស្រីថាឡានីសមាជិកប្រសិទ្ធិគណៈបក្សសង្គមជាតិបានរត់ទៅលាក់ខ្លួននៅប្រទេសស៊ុយអែតបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបានដាក់ពាក្យបណ្ដឹងទៅតុលាការប្រឆាំងទៅនឹងការចោទប្រកាន់របស់លោកស្រីដែលហៅរដ្ឋអំណាចបច្ចុប្បន្នជាអ្នកនៅពីក្រោយគិតកម្មលោកបណ្ឌិតកែមលីតែលោកអេចៃអៀងមន្ត្រីជាន់ខ
ដែលឈានទៅដល់ការលែងលៀនលែងប្រធានគណៈបកសង្គ្រោះជាតិនេះនឹងធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាឈឺក្បាលនិងធុញទ្រាន់មិនត្រឹមតែប៉ុណ្ណោះបញ្ហានេះកំពុងតែជះផលវិបាកដល់អ្នកវិនិយោគផងដែរសូមស្ដាប់ប្រសាសន៍លោកអ៊ូវិរៈប្រធានវេទិកាអនាគតដែលជាការរៀបចំជូនដោយសុនមេសា តាមពិតនៅពេលបច្ចុប្បន្ននេះយើងកំពុងខ្ញុំសោកស្ដាយដែលថាយើងនិយាយតែរឿងវិជ្ជមានរឿងធ្វើការកម្លាំងគម្រោងច្រើនដែលបានលុបបាត់ឈឹងតម្ដងអត់មានអ្នកចាប់អារម្មណ៍អត់មានអ្នកចាប់អារម្មណ៍អត់មានអ្នកណាយងវិធានបទទេធ្វើឡើងដូចជាផ្លូវឥឡូវឃើញរីកចម្រើនធ្វើចាប់តាមអីណារៀបគម្រោងដើម្បីកុំឲ្យមានសម្បុកមន់ផងអីហ្នឹងគឺចាប់តាមយើងគិតតាមផ្លូវយើងដឹងឃើញលទ្ធផលព្រមព្រៀងយើងឃើញទទួលអប់រំចាប់តាមធ
ប្រព័ន្ធធនាគារសេដ្ឋកិច្ចឬបង់ប្រាក់ខែសេដ្ឋកិច្ចឲ្យតាន ក្រាប៉ាសង្គ្រោះជាតិអាចប្រឈមខ្លាំងបាននេះថាតែសកលមានបញ្ហាថាវាចំឡើងវិញក៏នៅរៀបមានបញ្ហារញ៉េរញ៉ៃតែសកលមានវាដូចហ្នឹងទៅប៉ុន្តែសំខាន់ណាស់ទៅជាប្រកាសថាខ្លួនត្រន់នៅនយោបាយក៏អាចខ្លួនត្រន់នយោបាយឬក៏អាចខ្លួនត្រន់នៅស្ថានភាពបច្ចុប្បន្នហ្នឹងវាប៉ះពាល់ទៅវិញប៉ះពាល់មួយទៀតគឺទឹកចិត្តរបស់អ្នករស់ទីនៅក្នុងនយោបាយហ្នឹងក៏ជារឿងមួយដែលយើងត្រូវគិតដែរ នៅម៉ោង9ព្រឹកថ្ងៃពុធស្អែកនេះលោកហេងសំរិនប្រធានរដ្ឋសភានិងដឹកនាំប្រជុំគណៈកម្មការអចិន្ត្រៃយ៍នៃរដ្ឋសភាដើម្បីពិភាក្សាអំពីសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងដាក់ជូនសភាពេញអង្គប្រជុំនឹងអនុម័តនេះមកតាមសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភានៅរុស្ស៊ីថ្ងៃទី14កុម្ភៈនេះការពិភាក្សាច័ន្ទក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកសង្គ្រ
ដែលបានធ្វើឡើងក្នុងពេលដែលមានការពិភាក្សាគ្នាបន្ថែមតែសមាជិកសភាបកកណ្ដាលអំណាចបានបដិសេធថាមិនអាចពន្យាពេលបានទេគូបញ្ជាក់ថាគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះបានធ្វើឡើងបន្ទាប់ពីមានការផ្ដួចផ្ដើមការពីពេលថ្មីៗនេះរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលលើកឡើងថា អ្នកមានទោសនឹងមិនអាចធ្វើជាប្រធានអនុប្រធានគណៈបកថែមទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះបានស្នើឲ្យភាគីរុស្ស៊ីតាមរយៈលេខាធិការក្រុមប្រឹក្សាសន្តិសុខជាតិរបស់សហព័ន្ធរុស្ស៊ីរៀបចំជាផ្លូវការនៅសន្និសីទអន្តរជាតិស្ដីពីការប្រយុទ្ធប្រឆាំងភេរវកម្មដើម្បីឲ្យប្រទេសនានានិងសហគមន៍អន្តរជាតិអាចចូលរួមបាននេះបើតាមការប្រកាសលើបណ្ដាញសង្គម Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅអាវិមានសន្តិភាពនីតិក្រុងភ្នំពេញលោកនីកូឡាយផ្លាតូណូវិចបានតោសែវលេខាធិការក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីបន្ទាប់ពីពិភាក្សាការងារបញ្ហាក្នុងតំបន់និងបញ្ហាអន្តរជាតិដូចជាប្រឆាំងបទឧក្រិដ្ឋឆ្លងដែនគ្រឿងញៀននិងបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់ជាពិសេសការប្រយុទ្ធប្រឆាំងអំពើភេរវកម្មលោកក៏បានសន្យាថានឹងនាំសេចក្តីស្នើសុំរបស់លោកហ៊ុនសែនទៅជម្រាបជូនលោកប្រ
ដែលមានការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានសាលាឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចុះហត្ថលេខាជាថ្មីលើអនុស្សរណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការផ្នែកបច្ចេកទេសលោកស្រីវ៉ាន់ហេលី នឹងលោកប្រសិទ្ធខនបានឯកភាពគ្នាពីបំណងជួបពិភាក្សាគ្នាជាទៀងទាត់រយៈពេល3ខែម្ដងរវាងស្ថាប័នទាំងពីរការបញ្ញាចិត្តគោរពឲ្យបាននៅកិច្ចព្រមព្រៀងការពិភាក្សាថ្មីៗនេះរវាងការយ៉ាឡៃឧត្តមស្នងការសិទ្ធិមនុស្សនៅកម្ពុជានិងភាគីតំណាងរដ្ឋាភិបាលកម្ពុជាត្រូវបានលើកឡើងផងដែរនៅក្នុងជំនួបនេះដោយឡែកភាគីទាំងពីរមិនបានជជែកគ្នាទេលើប្រធានបទមន្ត្រីសិទ្ធិមនុស្សអាតហុកដែលកំពុងតែជាប់ឃុំខ្លួន 4 នាក់ នឹងអគ្គលេខាធិការរងកោជបរមនីសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាថ្លែងប្រាប់អ្នកកាសែតដែលរៀបចំជូនដោយញឹមសុផលបានជិះស្រំទៅបានគូបញ្ជាក់ថាការជួបគូជាទៀងទាត់រវាងក្រសួងការបរទេសជាមួយនឹងការឡាយដំណងការសិទ្ធិមនុស្សក៏ដូចជាការធ្វើបានល្អជាងមុននៅទំនាក់ទំនងរវាងភាគីទាំងពីរនេះ គឺជាមូលដ្ឋានដើម្បីពង្រឹងនៅកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលកម្ពុជាជាមួយនឹងការឡាយដំណងការសិទ្ធិមនុស្ស
ហើយដំទេសរំតៃក៏បានគូបញ្ជាក់អំពីសំណពរបស់អាយដំចំពោះការឡាយអាយដំស្នងការសិទ្ធិមនុស្សក្នុងន័យសម្ដៅពង្រឹងនៅក្នុងសហការរវាងប្រទេសភាគីទាំងពីរក៏ដូចជាក្នុងការអ្នកកសាងនៃការជួយទុកចិត្តរវាងភាគីទាំងពីរអាយដំទេសរំតៃបានសំណពរសូមឲ្យការឡាយអាយដំស្នងការសិទ្ធិមនុស្សនៅកម្ពុជាឬក៏ទុកដាក់ចំពោះការគោរពហើយបានគិតទៅចំពោះអធិបតេយ្យភាពរបស់កម្ពុជាហើយនឹងជៀសវាងការជិតជែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជា ស្របតាមការកំណត់នៅក្នុងមេត្រា2 7នៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិក៏ដូចជានៅក្នុងការកំណត់ដែលបានលើកឡើងនៅក្នុងក្រមប្រណិបត្តិនានាសម្រាប់មន្ត្រីរដ្ឋបាលអន្តរជាតិនៅក្នុងកប់ខណ្ឌនៃការពង្រឹងកិច្ចសហប្រតិបត្តិការនេះដែរអាចដល់ទេសរំដីក៏បានលើកឡើងពីភាពចាំបាច់ក្នុងការថ្លឹងថ្លែងចំពោះករណីដែលមានការបាត់បង់កិច្ចគ្នាឬក៏ការទូតគ្នារវាងម្ខាងជាសិទ្ធិសេរីភាពនៃភាគីពាក់ព័ន្ធនានាក៏ដូចជា រវាងការងាររបស់ទីភ្នាក់ងារអន្តរជាតិជាមួយនឹងការផលបត្រនៃច្បាប់របស់ប្រទេសម្ចាស់ផ្ទះនៅក្នុងជំនួបនេះដែរលោកស្រីប៉ាធីលីក៏បានអះអាងជូនឯកឧត្តមទេសរំដីអំពីភាពស្មោះត្រង់របស់លោកស្រីក្នុងការអនុវត្តនៅភារកិច្ចរបស់លោកស្រីក្នុងក្របខ័ណ្ឌនៃសិទ្ធិមនុស្សតែប៉ុណ្ណោះ ថ្ងៃនេះគឺជាថ្ងៃទី14កុម្ភៈដែលគេស្គាល់ថាទិវានៃក្តីស្រឡាញ់ Valentine Day ទិវានេះត្រូវបានជ្រៀតចូលបន្តិចម្ដងៗនៅក្នុងសង្គមកម្ពុជាការកុលាបនិងកាដូអនុស្សាវរីយ៍ត្រូវបានដាក់លក់នៅតាមទីតាំងផ្សេងៗក្នុងរាជធានីភ្នំពេញអ្នកទិញការកុលាបទាំងយុវវ័យនិងមនុស្សចាស់ទិញជូនមនុស្សជាទីស្រឡាញ់និងក្រុមគ្រួសារជាដើមស្របពេលទិវានេះក្រសួងពាក់ព័ន្ធមួយចំនួនរួមមានក្រសួងអប់រំក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងកិច្ចការនារីជាដើមបានអំពាវនាវទៅដល់យុវជនកុំឲ្យ ប្រើប្រាស់ទិវានេះជាលេសប្រព្រឹត្តអំពើអវិជ្ជមានប្រឆាំងកន្លងប្រពៃណីនិងធ្វើឲ្យបាត់បង់កិត្តិយសរបស់ខ្លួននិងក្រុមគ្រួសារយើងស្ដាប់ប៉ុនសុភ័ណ្ឌ មួយថ្ងៃមុនថ្ងៃទី14កុម្ភៈនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាទិវានៃក្តីស្រឡាញ់នៅកម្ពុជាគួរតែជាឱកាសនៃការចែកចាយនិងធានាថាក្តីស្រឡាញ់ដល់ទូលំទូលាយមួយត្រូវតែបានធ្វើឡើងនៅក្នុងសន្តានចិត្តដ៏ស្មោះសរចំពោះមនុស្សស្រឡាញ់នៅជុំវិញខ្លួនជាអាចមានក្រុមគ្រួសារឪពុកម្ដាយប្តីប្រពន្ធកូនចៅនិងចំពោះមនុស្សដែលនៅជុំវិញខ្លួនដូច្នេះវាចាំបាច់ដែលសង្គមកម្ពុជាជាពិសេសស្រទាប់យុវវ
ដែលប្រឆាំងគន្លងប្រពៃណីនិងធ្វើឲ្យបាត់បង់កិត្តិយសរបស់ខ្លួននិងក្រុមគ្រួសារនោះទេ ចំណែកក្រសួងអប់រំយុវជននិងកីឡាវិញក៏បានចេញវិធានការជំនួយ4ចំណុចដើម្បីទប់ស្កាត់ស្ថានភាពមិនប្រក្រតីនៅក្នុងទិវាបុណ្យនៃសេចក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទូទៅផងដែរស្រដៀងគ្នាទៅនឹងការអំពាវនាវខាងលើដែរក្រសួងកិច្ចការនារីក៏បានថ្លែងថាកន្លងមកក្រសួងពាក់ព័ន្ធបានរួមចំណែកយ៉ាងសកម្មនិងមានវិធានការទប់ស្កាត់ថ្ងៃនៃសេចក្តីស្រឡាញ់ដែលជាវប្បធម៌បរទេសហូរចូលមកកម្ពុជានេះផងដែរហើយ
ជាការកាត់សម្គាល់នៅថ្ងៃទី14កុម្ភៈឆ្នាំ2017នេះផ្កាកុលាបនិងកាដូអនុស្សាវរីយ៍ត្រូវបានដាក់តាំងលក់នៅក្នុងផ្សារទំនើបតាមដងវិថីចិត្តសាលារៀននិងតាមទីកន្លែងដែលយុវវ័យនិយមដើរកម្សាន្តមួយចំនួនការលក់ទាំងនោះថែមទាំងមានដាក់ថាមានការបញ្ចុះតម្លៃទៀតផងនៅតាមភោជនីយដ្ឋានបរទេសខ្មែរមួយចំនួនធំក៏មានសរសេរនិងដាក់រូបភាពនៃក្តីស្រឡាញ់ព្រមទាំងបន្ថែមនៅលើខិត្តប័ណ្ណថាមានកម្មវិធីពិសេសសម្រាប់គូសង្ស
ដើម្បីអបអរថ្ងៃបុណ្យនៃក្តីស្រឡាញ់ឬ Valentine's Day នេះផងដែរ
ឬមិត្តភ័ក្រអ្នករៀបចំកម្មវិធីរំពឹងថានៅពេលដែលចប់កម្មវិធីនេះលើកនេះនឹងមានអ្នកចូលរួមប្រមាណជា4000នាក់នៅឆ្នាំនេះខណៈដែលឆ្នាំមុនមានមនុស្សចូលរួមប្រមាណ3000នាក់ចំពោះមជ្ឈមណ្ឌលផ្ដល់ឈាមដែលមានទីតាំងនៅក្នុងមន្ទីរពេទ្យរុស៊ីវិញក៏មានរៀបចំយុទ្ធនាការអប់រំផ្សព្វផ្សាយនិងទទួលអំណោយឈាមមជ្ឈមណ្ឌលជាតិក្រោមប្រធានបទផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់សម្រាប់ទិវានៃក្តីស្រឡាញ់
ការិយាល័យពលរដ្ឋថ្នាក់រាជធានីខេត្តនិងការិយាល័យច្រកជញ្ជូរតែមួយនិងអាចផ្ដឹងផ្ដល់ចំពោះមន្ត្រីសាធារណៈនៃការិយាល័យច្រកជញ្ជូរតែមួយនិងអាចផ្ដឹងផ្ដល់សម្ដីការមិនពេញចិត្តចំពោះការគ្រប់គ្រងជាទូទៅនៅមូលដ្ឋានតួយ៉ាងដូចជាពលរដ្ឋអាចផ្ដឹងមន្ត្រីមូលដ្ឋានដែលផ្ដល់សេវាលិខិតស្នាមដោយយកលុយលើកម្រៃដែលច្បាប់កំណត់និងពលរដ្ឋអាចផ្ដឹងចំពោះអាកប្បកិរិយាមិនគប្បីរបស់មន្ត្រីមូលដ្
ឬសំដាយការមិនពេញចិត្តចំពោះសេវាសាធារណៈនិងការគ្រប់គ្រងរដ្ឋបាលរបស់រដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់និងមន្ទីរអង្គភាពជំនាញព្រមទាំងភ្នាក់ងារទទួលសមត្ថកិច្ចនៅរដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗតាមរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសកសិថារូបនេះដដែលការិយាល័យពលរដ្ឋគឺជួយដោះស្រាយវិវាទនិងជួយសម្រុះសម្រួលដោះស្រាយបណ្ដឹងរបស់ពលរដ្ឋនៅក្រៅប្រព័ន្ធតុលាការក៏ប៉ុន្តែប
ដែលមានការរៀបចំនៅក្នុងសំណាក់ការិយាល័យប្រជាពលរដ្ឋនេះនៅចំកន្លែងសំរុំណាមួយក្នុងរាជធានីភ្នំពេញខេត្តក្រុងស្រុកនិងខណ្ឌដែលទំនងជាអាចនៅក្បែរនឹងការិយាល័យច្រកជញ្ជូនតែមួយដែរ គូជ្រាបដែលថាលក្ខណៈពិសេសនៃការិយាល័យពលរដ្ឋនេះគឺតួនាទីប្រធាននិងអនុប្រធានគឺមន្ត្រីជាមន្ត្រីរាជការនៅក្នុងក្របខ័ណ្ឌរដ្ឋនោះទេចំពោះការជ្រើសរើសបេក្ខជនសម្រាប់មុខតំណែងទាំងពីរនេះទៀតសោតប្រសិនបើជាស្ត្រីជនពិការនិងជនជាតិដើមភាគតិចគឺត្រូវលើកទឹកចិត្តនៅក្នុងការដាក់ពាក្យលើពីនេះការជ្រើសរើសប្រធាននិងអនុប្រធានសម្រាប់ការិយាល័យពលរដ្ឋនេះគឺត្រូវមានការចូលរួមជ្រើសរើសពីតំណាងអាជីវករអ្នកលក់ដូរ 7 នាក់និងអ្នកតំណាងអង្គការសង្គមស៊ីវិលចំនួន 7 នាក់ផងដែរពលរដ្ឋខ្មែរ 25 ប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានិងសហប្រតិបត្តិការអន្តរជាតិចុះថ្ងៃទី11កុម្ភៈនេះពលរដ្ឋខ្មែរទាំងនោះត្រូវបានអាជ្ញាធរវៀតណាមរក្សាទុកនៅមជ្ឈមណ្ឌលគាំពារសង្គមនៃមន្ទីរសង្គមកិច្ចខេត្តទៀងយ៉ានមុនពេលប្រគល់ជូនមន្ទីរសង្គមកិច្ចខេត្តស្វាយរៀងវិញ យើងងាកមកជម្រាបជូនព័ត៌មានអន្តរជាតិម្ដងក្រោយជំលូបនៅសេតវិមានលោកដូណាត្រាំប្រធានាធិបតីអាមេរិកនិងលោកនាយករដ្ឋមន្ត្រីកាណាដាលោកទ្រូដូជាភ្ញៀវបានធ្វើសន្និសីទកាសែតរួមគ្នាជាសន្និសីទកាសែតមួយប៉ុន្តែមេដឹកនាំប្រទេសជាប់របងគ្នាទាំងពីរនេះបានបំភ្លឺជាសាធារណៈនៅកម្រិតផ្ទុយគ្នាលើសំណុំរឿងអន្តោប្រវេសន៍និងការផ្ដោះប្ដូរពាណិជ្ជកម្មសេរីលោកប្រធានាធិបតីអាមេរិកចង់សាររឿងការចរចាឡើងវិញប៉ុន្តែនាយករដ្
Dương bàn đăng nâng bàn lư, bên ní dương bàn khơi luộc trăm nâng luộc trú đô bàn bánh chạc đau chùm hò giang rồi luôn ông bì chùm hò bì tùy khí nế, nơi khốn sân là sát cà sát rùm, kháu chùm nụp đại bật viên nơi xe ta vì miền rùm.
ប្រមុខដឹកនាំទាំងពីរទទួលខុសត្រូវទាំងស្រុងចំពោះជំហរនយោបាយរបស់ខ្លួនរៀងៗខ្លួនໃນក្នុងសំណុំរឿងអន្តរប្រវេសន៍ដែលតុលាការអាមេរិកទើបតែនឹងសម្រេចព្យួរក្រឹត្យប្រធានាធិបតីលោកត្រាំនៅតែបង្ហាញជំហរដាច់ខាតដដែលដោយបញ្ជាក់ថាយើងមិនអាចអនុញ្ញាតឲ្យមនុស្សអាក្រក់ចូលប្រទេសទេខ្ញុំមិនអាចបណ្តោយឲ្យវាកើតបានឡើយវាជាសេចក្តីសម្រេចចិត្តដែលពិបាកទទួលយកបន្តិចក៏ប៉ុន្តែធៀបពិតនេះគឺជានយោបាយល្
ដោយសារតែលោកត្រាំបានប្រកាសថាលោកមិនចង់ឲ្យមានការប្រឡងប្រជែងដណ្ដើមលើកទី២នេះហើយលោកក៏មិនដាក់បំរាមលើខ្លួនឯងដែរសុវត្ថិភាពរបស់ ពលរដ្ឋគឺជាគ្រឹះនៃការទទួលខុសត្រូវរបស់គ្រប់រដ្ឋាភិបាលតែទន្ទឹមគ្នានោះគេក៏ត្រូវតែប្រកាន់ខ្ជាប់ជានិច្ចនូវនយោបាយបើកចំហទទួលអន្តរប្រវេសន៍នឹងជនភៀសខ្លួនដែលមិនប៉ះពាល់អ្វីឡើយដល់បញ្ហាសុវត្ថិភាពការទទួលខុសត្រូវរបស់ខ្ញុំគឺចង់ធ្វើជាគំរូវិជ្ជមានឲ្យពិភពលោក ផ្ទុយទៅវិញគេមិនបានដឹងអំពីជោគវាសនាអនាគតរបស់កិច្ចព្រមព្រៀងផ្ដោតប្រតិកម្មទេលោកត្រាំនិងលោកធូដូបានបង្ហាញអំពីភាពស៊ីចង្វាក់គ្នានៅក្នុងសន្និសីទកាសែតមែនតែហាក់ដូចជាមានភាពរអ៊ូរអាក់ចិត្តគ្នាខ្លះឯសន្តរកថាវិញក៏ដូចជារៀងស្មើជ្រុលលោកត្រាំបានត្រឹមតែធានារ៉ាប់រងដៃគូកាណាដាថានឹងតម្រឹមកិច្ចព្រមព្រៀងផ្ដោតប្តូរពាណិជ្ជកម្មសេរីឯលោកនាយករដ្ឋមន្ត្រីធូដូវិញបានទន្ទឹងពាក្យដដែលដដែល បញ្ជាអំពីភាពសំខាន់ស្លាប់រស់នៃការផ្ដោះប្តូរពាណិជ្ជកម្មសេរីសម្រាប់កាណាដានិង35រដ្ឋរបស់អាមេរិកដែលរំពឹងទាំងស្រុងលើទីផ្សារកាណាដានៅអាមេរិកដដែលសេតវិមានបានប្រកាសនៅថ្ងៃច័ន្ទថាលោកមៃឃើញភ្លីនបានលៀនលែងពីតំណែងជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកដូណាល់ត្រាំកាលីលេនេះគឺចំពេលដែលមានភាពចម្រុងចម្រាសអំពីទំនាក់ទំនងរបស់គាត់ជាមួយនឹងរដ្ឋាភិបាលទីក្រុងមូស្គូកាន់តែធំឡើងភ្លាមៗនោះដែរលោកដ
ដោយមានអន្តរាគមន៍ពីគុជគុនធារៈនៅក្នុងនេតិប្រតិការអន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀត ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានជួបប្រជុំគ្នាជាបន្ទាន់កាលពីយប់ថ្ងៃច័ន្ទទី13កុម្ភៈតាមសំណើរបស់អាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានសម្រេចជាឯកច្ឆន្ទថ្កោលទោសការបាញ់សារល្បងមីស៊ីលរបស់កូរ៉េខាងជើងនិងបានស្នើសុំឲ្យសមាជិកក្រុមប្រឹក្សាទាំងអស់បង្កើនកិច្ចខិតខំប្រឹងប្រែងអនុវត្តទណ្ឌកម្មលើទីក្រុងភ្យុងយ៉ាងនេះទំនងជាសារដែលក្រុមប្រឹក្សាចង់បង្កើនរំលឹកចិនសម្ព័ន្ធមិត
ទាំងអស់រាប់ទាំងចិនរុស្ស៊ីផងបានមុំមតិគ្នាជាឯកច្ឆន្ទចេញសេចក្តីថ្លែងការណ៍ថ្កោលទូរបបឈុងយ៉ាងដែលបានបាញ់សារល្បងមីស៊ីជាថ្មីកាលពីថ្ងៃអាទិត្យទី12កុម្ភៈក៏ប៉ុន្តែក្រុមប្រឹក្សាកំពុងតែចោទសួរថាតើតនកម្មដែលបានសម្រេចដាក់លើករេខាងជើងតាំងពីឆ្នាំ2006អនុវត្តបានត្រឹមត្រូវដែរឬទេ ពេលនេះគ្រប់ចក្ខុកំពុងតែសម្លឹងទៅមើលចិនក្រោយកិច្ចប្រជុំភ្លាមតំណាងការទូតអាមេរិកបានចេញសេចក្តីថ្លែងការណ៍វាប្រហារខ្លាំងៗនិងចំចំថាដល់ពេលដែលគេត្រូវតម្រង់កូរ៉េខាងជើងមិនមែនត្រឹមតែជាពាក្យទេតែត្រូវធ្វើផ្ទាល់ដើម្បីប្រាប់ព្យុងយ៉ាងនិងអ្នកគ្រប់គ្រងថាមិនអាចសារល្បងមីស៊ីលបានទៀតឡើយ សូមបញ្ជាក់ថាពេលកាំងសម្ព័ន្ធមិត្តនឹងជាដៃគូពាណិជ្ជកម្មតែមួយគត់របស់ព្យុងយ៉ាងមានបន្ទាត់នយោបាយផ្លូវការថ្កោលទោសការបាញ់មីស៊ីលក៏ប៉ុន្តែមិនចង់ឲ្យមានស្ថានភាពនៅក្នុងឧបទ្វីបកូរ៉េធ្លាក់ដុនដាទេរបាយការណ៍វិទ្យាល័យអនុវត្តទណ្ឌកម្មលើកូរ៉េខាងជើងនឹងត្រូវចេញនៅក្នុងពេលឆាប់ៗនេះហើយពេលនោះគេនឹងបានដឹងយ៉ាងច្បាស់ថាតើចិនអនុវត្តទណ្ឌកម្មលើរបបព្យុងយ៉ាងបានប៉ុណ្ណា ជប៉ុនរីឯជប៉ុនវិញបានអបអរសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏ប៉ុន្តែសង្ឃឹមជានិច្ចលើអេរីយ៉ាបត់របស់សហរដ្ឋអាមេរិកចំពោះព្យុងយ៉ាងហេតុដូច្នេះហើយបានជាតាំងពីមុននឹងនៅក្រៅជំនួបក្រុមប្រឹក្សាលោកដូប្រធាននាយកប្រដ័យអាមេរិកដូណាល់ត្រាំបានប្រកាសសន្យាជាមុនទៅហើយថានឹងវាយបកលើកូរ៉េខាងជើងឲ្យចាស់ដៃតែម្ដងដែលប្រហើនហ៊ានធ្វើការសារល្បងមីស៊ីលទៀន វ៉ាស៊ីនតោនក៏បានធានារ៉ាប់រងដែរថាអាមេរិកជប៉ុនកូរ៉េខាងត្បូងមានមធ្យោបាយគ្រប់គ្រាន់ក្នុងការចាប់មីស៊ីលកូរ៉េខាងជើងប្រសិនបើមានការបាញ់ជាថ្មីទៀតហើយប្រព័ន្ធខែមីស៊ីលអាមេរិកនឹងត្រូវដាក់ពង្រាយនៅកូរ៉េខាងត្បូងក្នុងអំឡុងពេលសមយុទ្ធប្រចាំឆ្នាំរវាងអាមេរិកនិងកូរ៉េខាងត្បូង ជុំវិញការលៀនលែងពីប្រធានបកពីសំណាក់លោកសំរងស៊ីយើងបានស្ដាប់យោបល់ពលរដ្ឋអ្នកនយោបាយនិងអ្នកវិភាគក្នុងស្រុកជាច្រើនរួចមកហើយនៅរាត្រីនេះវិទ្យុបារាំងបានអញ្ជើញបណ្ឌិតឈៀងវណ្ណរិទ្ធដែលជាអ្នកជំនាញកិច្ចការតំបន់អាស៊ីកំពុងស្នាក់នៅក្រៅប្រទេសមកវិភាគ
ប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្របណ្ឌិតឈៀងវណ្ណរិទ្ធបានមានប្រសាសន៍ថាប្រសិនបើលោកសមរង្ស៊ីត្រឡប់ចូលឆាកនយោបាយវិញឬត្រឡប់ទៅគ្រប់គ្រងបក្សសង្គ្រោះជាតិវិញនោះគឺធ្វើឲ្យរុកលោកនិងបក្សសង្គ្រោះជាតិបាត់បង់ប្រជាប្រិយភាពពីព្រោះថាការបាត់បង់នេះវាលឿនខ្លាំងពេកហើយប្រការនេះគឺធ្វើឲ្យពលរដ្ឋមើលឃើញពីភាពគ្មានគោលជំហរច្បាស់លាស់របស់
ដែលអនុញ្ញាតឲ្យវិទ្យុជើងសុភាតាមប្រព័ន្ធបណ្ដាញសង្គមពីប្រទេសសហបរីនៅថ្ងៃនេះហើយសូមជម្រាបមិនអ្នកស្ដាប់ថាលោកបណ្ឌិតជើងវណ្ណរិទ្ធគឺជាប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រលោកបណ្ឌិតនៅក្នុងនាមលោកបណ្ឌិតជាអ្នកជំនាញសិក្សាតំបន់អាស៊ីហ្នឹងលោកបណ្ឌិតប្រកាសណាស់ជាបានដឹងនិងបានតាមដានពីស្ថានភាពនយោបាយនៅកម្ពុជាដែរអញ្ចឹងខ
ងនឹងទៅជាយ៉ាងណាបាទតើខ្ញុំគិតថាផលប៉ះពាល់តកតងទៅនឹងប្រជាប្រិយភាពក៏ដូចជាការគ្រប់គ្រងទៅលើគណៈបកសង្គ្រោះជាតិក្រោយពីការលៀលែងកម្ដែងរបស់លោកសំរងស៊ីខ្ញុំគិតថាពុំសូវពីការប៉ះពាល់ជាអវិជ្ជមានប៉ុន្មានទេតែពីព្រោះថាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគឺគាត់ចង់ឲ្យមានការកំណែទម្រង់ឬក៏មានការផ្លាស់ប្ដូរហើយក៏គាត់គ្រប់គ្រងគណៈបកសង្គ្រោះជាតិហ្នឹងក៏មិនមែនថាគ្រប់គ្រងបុគ្គលជាថ្នាក់ដឹកនាំឬក៏គោលនយោបាយទេឃើញថាជាផ្សេងអ្នកបោះឆ្នោតវ័យក្មេងដែលជាយុវជនហ្នឹងគេច្រើនគឺគាត់ចង់ឃើញនៅការកំណែទម្រង់ហើយនឹងការផ្លាស់ប្ដូរចំពោះលោកបណ្ឌិតគឺថាមិនមែនគ្រប់គ្រងបុគ្គលទេនៅកម្ពុជាមិនថាអញ្ចឹងអឺមានអ្នកគ្រប់គ្រងបុគ្គលដែរក៏ប៉ុន្តែខ្ញុំថាជាទីតិចពីព្រោះថាចរន្តនៃនយោបាយនៅកម្ពុជាជាពិសេសអ្នកបោះឆ្នោតឬក៏ក្រុមយុវជនវ័យក្មេងដែលមានអាយុក្រោម30ឬក៏35ឆ្នាំនោះប្រហែលជាគាត់មិនសូវឲ្យតម្លៃទៅលើបុគ្គលប៉ុន្មានទេគឺគាត់ឲ្យតម្លៃទៅលើគោលនយោបាយក៏ដូចជាទស្សនវិស័យការវិភាគរបស់លោកបណ្ឌិតគឺដូចការវិភាគរបស់អ្នកវិភាគនៅក្នុងស្រុកមួយចំនួនដែរចំពោះការលៀលែងរបស់លោកសំរងស៊ីនៅពេលនេះគឺអ្នកវិភាគនៅក្នុងស្រុកហើយរួមទាំងលោកបណ្ឌិតផងគឺយល់ឃើញថាជាការបាត់បង់តែទួលនីតិប៉ុណ្ណោះគឺអាចថាបាត់បង់ជារូបភាពខាងក្រៅប៉ុន្តែជាដួងព្រលឹងគឺនៅតែបន្តស្ថិតនៅដដែលគឺមានន័យថាស្ថិតនៅក្នុងចិត្តរបស់អ្នកគ្រប់គ្រងនិងស្ថិតនៅក្នុងចលនាមហាជនមិនថាអញ្ចឹងលោកបណ្ឌិតបាទនឹងហើយទីគោះថាចរន្តនយោបាយវាមានការផ្លាស់ប្ដូរច្រើននៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះហើយយើងឃើញថាសន្ទុះប្រជាជនជំនាន់ក្រោយហ្នឹងគឺក៏មានកម្លាំងគួរឲ្យកត់សម្គាល់ដែរហើយក៏គាត់ជាកម្លាំងនិយាយកំទៅជាកម្លាំងកំណត់ទៅជោគវាសនាអនាគតរបស់ប្រទេសកម្ពុជាគឺកម្លាំងប្រជាជនហើយយើងគិតថាកម្លាំងប្រជាជនបច្ចុប្បន្នហ្នឹងគាត់ធ្វើបញ្ហាសង្គមបញ្ហាសេដ្ឋកិច្ចនយោបាយហ្នឹងគឺមានកាត់ស៊ីជំរឿអាចជាមុនដូច្នេះខ្ញុំគិតថាការឲ្យតម្លៃទៅលើបុគ្គលវាមិនមានសារៈសំខាន់អ្វីក៏បានទេចំពោះអនាគតនៃយុវបាយកម្ពុជាបាទបើតាមការប្រមាណមើលរបស់លោកបណ្ឌិតទៅតើលោកសំរងស៊ីអាចនឹងមានចន្លោះផ្លូវណាមួយវិលមកកាន់ទីលាននយោបាយវិញដែរទេឬក៏វិលទៅគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិវិញដែរទេបាទខ្ញុំគិតថាបើគាត់ត្រឡប់មកកាន់ទូនីតិនយោបាយវិញឬក៏ធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិវិញខ្ញុំគិតថាធ្វើឲ្យគណៈបក្សសង្គ្រោះជាតិនឹងបាត់បង់ប្រជាប្រិយភាពវិញទេពីព្រោះថាយើងពុំមានគោលចម្បងច្បាស់លាស់ហើយយើងអាចថាបបែននឹងវាលឿនគឺក៏ដូចជាលក្ខណៈបកឆោតជាពរដ្ឋអីចឹងដូច្នេះខ្ញុំគិតថាគាត់នឹងមិនមកចូលប្រឡប់ក្នុងខ្សែនយោបាយបន្តទៅទៀតព្រោះគាត់បើគាត់បកប្រឡប់ខ្ញុំគិតថាវាអាចនឹងបាត់បង់ប្រតិបត្តិការរបស់គណៈបកឆាមួយនេះបាទអញ្ចឹងមានន័យថាបើសិនជាលោកសំរងស៊ីចង់ប្រឡប់ក្នុងវិស័យនយោបាយវិញមានតែបង្កើតបកថ្មីខ្ញុំគិតថាគាត់ក៏មិននឹងមកកាត់បាក់ថ្មីអីបីដែរព្រោះខ្ញុំគិតថាប្រហែលជាគាត់តើផ្លូវជាស្នាក់ហៅថា social activist គឺជាសកម្មជនសង្គមវិញគឺយ៉ាងបងអំពីទូនីតិយោបាយហើយជាអ្នក
ตักบอมไปจอดนาสังคมไปก่อจอดนาภาพจุนเป็นทำไมเพื่อการหลับดูลูกมันได้ตาอาจบ้านสิกระได้ทาจีกาบรรจบชีวิตนโยบายหรือบอกก่อนได้ที่เบอร์สันเจตเฟอร์เจเนียจุ่มรุ่นจอดนาสังคมอัดเฟอร์นโยบายปัจจัยก่อนอัดเฟอร์นโยบายแต่ชีวิตนโยบายบอกลูกสาวนี่สิอาจบรรจบหรือกระจายนะเพื่อทาจีบุตรนโยบายมันเป็นทาเยื่อเงี้ยตู้หนึ่งทีแต่ในเชียร์เนี่ยนโยบายฟังในทาเยื่อเฟอร์จีบุตรนโยบายที่ชีวิตนโยบายจะก่อนในแต่เงี้ยคือตัวการนั่งเงี้ยสัก
ដែលមានក្នុងសង្គមកម្ពុជាលោកបណ្ឌិតដែលសានតែលោកបណ្ឌិតជំនាញខាងកិច្ចការតំបន់អាស៊ីផងខ្ញុំចង់ធ្វើការវិភាគពីនយោបាយកម្ពុជានិងប្រទេសថៃបន្តិចព្រោះថាការពិភាក្រោយៗហ្នឹងលោកនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសចេញបញ្ជាដោយផ្ទាល់មាត់ហ្នឹងថាធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថាធ្វើឲ្យដូចថៃតែម្ដងទៅបើតាមសម្ដីហ្នឹងចំពោះលោកបណ្ឌិតតើប្រមុខរដ្ឋាភិបាលចង់សម្ដៅឬក៏ចង
ក៏ប៉ុន្តែយើងធ្វើប៉ាត់សពតិໄសក៏ឡងទៅការដែលប្រើប្រាស់ទៅជំនការស្បកគណៈបកនយោបាយដើម្បីរំលាយនៅគណៈបកដែលគិតថាប្រឆាំងទៅនឹងការអំណាចរបស់យុធាក៏ដូចជាអំណាចរបស់ក្រុមប្រជាជនឃើញថាមានប្រសិទ្ធភាពក្នុងការបែកគណៈបកក៏ប៉ុន្តែសម្លេងនៅអ្នកគ្រប់គ្រងនៅតែតដាលពីព្រោះថាគណៈបកដូចឈ្មោះយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រជាជននៅតែបោះឆ្នោត ហើយគឺតាមមកសុខស្មៃយើងក៏ផលប៉ះពាល់ទីជួនដែរតែមិនមានអ្វីជាកំពុងពួនទេបាទអញ្ចឹងបើតាមការមើលនយោបាយថៃទៅការរំលាយគណៈបកនៅប្រទេសថៃនឹងខ្ញុំសូមរំលឹកឡើងវិញចាប់ពីការរំលាយបកថៃរៈថៃរបស់លោកថាក់ស៊ីនការរំលាយបកភីផលផាវើឬក៏បកកម្លាំងថៃរបស់ប្អូនថៃរបស់លោកថាក់ស៊ីននឹងរហូតដល់ការរំលាយបកភឿថៃរបស់លោកស្រីយីងឡាក់ដែលជាប្អូនស្រីបកកើតរបស់លោក ក៏ប៉ុន្តែដោយលោកបណ្ឌិតបានបញ្ជាក់មិញគឺបដូរតែឈ្មោះទេតែទីបំផុតទៅខ្សែស្រឡាយនិងបពុរបស់លោកថាក់ស៊ីនគឺនៅតែបន្តឈ្នះឆ្នោតរហូតហើយចំណែករដ្ឋាភិបាលថៃរបបសិទ្ធិថៃរងឯងនឹងក៏នៅតែបន្តពន្យាពេលការបោះឆ្នោតម្ដងជាពីរដងទៅហើយព្រោះថាទំនងជាអាចថាខ្លាចការចាញ់ឆ្នោតជាដើមបាទដូច្នេះមែនវាច្បាស់ជាផ្ទុយពីការចង់បានរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាទៅហើយមិនថាអញ្ចឹងបាទហើយខ្ញុំគិត
ហើយនឹងការបោះឆ្នោតជាសកលប្រចាំក្រោយលោកមនិតខ្ញុំចង់ប្រៀបធៀបមួយទៀតចំពោះកម្លាំងមហាជននៅប្រទេសថៃនិងនៅកម្ពុជាការពីមុនរំលាយបករបស់លោកថាក់ស៊ីនមែនតើបករបស់គាត់គឺជាបកឆ្នះឆ្នោតហើយបើទោះបីជារំលាយបកម្ដងជាពីរដងដែលជាបកពួករឺក៏ខ្សែស្រឡាយរបស់លោកថាក់ស៊ីនច្រើនដងក្តីហ្នឹងក៏សម្រាប់ជំរុញទៅបករបស់ពួកគាត់ហ្នឹងក៏នៅតែបន្តឈ្នះក៏ប៉ុន្តែបក សំរងស៊ីឬក៏បករបស់លោកសំរងស៊ីជាផ្លូវការគឺមិនដែរឆ្នះឆ្នោតម្ដងណាឡើយហើយចំពោះលោកមនិតបករបស់លោកសំរងស៊ីទោះបីជាប្រកាសថ្មីឬក៏បកចាស់ក្តីក៏ទំនងជាគ្មានផ្លូវទេមើលទៅមិនថាអញ្ចឹងលោកមនិតបាទពិបាកនឹងឈ្នះព្រោះថាមជ្ឈបាយផ្សេងៗគឺគណៈបកកណ្ដាលគណៈបកជំនុំគឺមានមជ្ឈបាយច្រើនជាងហើយគឺថា คณะปะโตโต้ก็คงในการติดตกดาวอาจจะกระตาปกไปในเรื่องเล่นของคณะปะประชาดิฉันเนี่ยต้องการบอลชนาวที่คุ้มสังกัดคณะปะตอนนั้นคณะปะชีจุดในแต่ชิ้นก็เป็นได้การบอลชนาวในนำกร้อยแต่ยีบอลชนาวต่อคือการพูดเจนเป็นเต้นว่าถ้าพูดจีกับไต่กรอดเอาในน้องการต่อสู้ในยุบไปกับปอกคณะปะช้างโดยเฉพาะการควบคุมเจียมนาจีมวยในวิสระวิสระปะที่ អញ្ចឹងលោកមន្តអាចចង់មានន័យថាបើទោះបីជាយ៉ាងណាក៏ដោយតួអង្គលោកសំរៀងស៊ីនៅកម្ពុជាគឺមិនមែនជាតួអង្គថាក់ស៊ីននៅប្រទេសថៃទេមិនថាអញ្ចឹងមិនមែនទេពីព្រោះថាលោកថាក់ស៊ីនឆ្លងកាត់អំណាចហើយគាត់បានបង្កើតនៅជាប្រជាធិបតេយ្យគួរឲ្យកត់សម្គាល់ការគាត់កាន់អំណាចនៅប្រទេសថៃដូច្នេះគាត់មានលក្ខណៈជាប្រជាធិបតេយ្យដែរនិយាយចំទៅជាលក្ខណៈ populist ហើយគឺឃើញថាលោកថាក់ស៊ីនបានបង្កើតនៅប្រព័ន្ធនយោ
ลูกนัดจีสมรู้จงกร้อยนั่งจองบานจีอนุสาหรบลูกได้จุ่มปูหยุบบอลรบลูกนัดตราการบุชีหรือก่อนเนี่ยนโยบายในการบุชีกู้แต่เติร์ดเฟื่อโดยมดได้ดำใบสมรู้สถานการณ์นโยบายล้างเว้นอ่อยดาตรองบรรทัดประชิดตะปไตล้างเว้นประจำลูกนัดมาเมียนตายกาจอจากับพิศาคเนี่ยตรองเติร์ดกองมอกในขณะปะพงเต้แต่เติร์ดไอ้ประกาศในการจีสุขเจ็ดเนี่ยบ้านในนโยบายไอ้นั่งคือการสมรสมดุล ปีกูทาปัญหาในยุบไปเติร์ดใจร่มกับมองซ้ายการเติร์ดยุบไปสมอกุลลมเดินอย่างช้าได้ยุดพร้อมชลายหนึ่งสมดุลระบาดปัจจุบันแรงในไทยนี่ให้สมจุ่มเรียบมันแดดสลับทานลมเดินเชียงวันเดินคือเชียร์โปรตีนกรมประสาทิบ้าในวิจิตรฐานการบุชีสำหรับการศึกษาเดือดสั่งลมเดินออกุลจุ่มเรียบบัตรบัตรสมอกุลจุ่มเรียบกาวิธีนิสหกาอุปถัมภ์ได้อสดกีนาวกีนาวมุ้ยสำหรับการชื่อจกจับมุ้ยกีนาวสอลสำหรับเป็นเจ้าคำด่านึงกาเปียมันเอาทำไมประกาศ ถ้ากาแฟจีพูดจีนิทานบำร้าอาหารขมิ้นชีบลีเจนดำบงเกบงอ้อในกัมพูชีหนึ่งเจียติกันไลน์บังการเมื่อเพียบสหกรณ์เพียบได้กู้เป็นกิจกรรมระบอบลูกเนี่ยสิ้นวิญญูจีกรมหุ่นแต่มวยกุดได้บานบังฮานเพียบพอกนี้ระเวียงกาแฟกี้มีหนึ่งกาแฟท่อมจีบปีดมิตรตีเพียงเงียบบอกปลายโนมุกีสกาวิชไลไอกระตินในกัมพูชี CUS ศักษาดำใบคุณเพียบศักษาดำใบสมรรถเพียบวิจิจิเวศักษาใน CUS ประกาศอันตรายประจำไทยในสหรัฐอเมริกาลูกไมเคิลฟลินตีปรึกษาสันติสกีระบอบลูกปรอทีนีทับใดโดนัทรัมบานบังคอมจัดเลียจอเจงปีดมไนเนยยกไงจานตีดอกใบแคกุมเพียการเลียชุบระบอบลูกไมเคิลฟลินบานทัวร์ล้างบรรทออปีบรรดาซาปอร์เวียนอเมริกบานตุ่มเลียเรื่องราวแกะตรงหนึ่งกิจสันตินีตามตัวซับระเวียงลูกฟลินนั่งไอ้แกะรัตตุรุซีประจำสหรัฐอเมริกาปีแคทนูชามปีปอนด์อัปรามวยโป้คือขนมเปย์ดันลูกบาราโอบามาทัวร์เชียร์ปรอทีนีทับใดเสตตาวิมิ้นบานด่าจุ่มลู
ជាសុខគុនធីរ៉ាសួស្តីសុភ័ក្រតើរឿងរ៉ាវតាក់ទងនឹងមៃឃើញហ្វ្លីនបានកាត់ឡើងតាំងពីពេលណាហើយយ៉ាងដូចម្តេចខ្លះមុនពេលឈានទៅដល់ការចោះចេញពីដំណែងជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកដូណាតាំងពេលនេះគុនធីរ៉ាសុភ័ក្រនំបីអាចឆ្លើយនឹងសំណួរនេះបានគឺត្រូវត្រឡប់ក្រោយបន្តិចពលមុនពេលលោកដូណាល់ត្រាំនិងរដ្ឋបាលរបស់លោកត្រាំចូលកាន់តំណែងជាផ្លូវការចូលកំភ្លេចថាគឺទើបចាប់ពីថ្ងៃទី20មករាថ្មីៗកន្លងទៅនេះទេដែលលោកដូណាល់ត្រាំបានចូលកាន់តំណែងជាផ្លូវការហើយនៅមុនថ្ងៃទី20មករាគឺជាអំណាចរបស់លោកបារ៉ាអូបាម៉ានិងរដ្ឋបាលរបស់លោកក៏ប៉ុន្តែក្នុងពេលរងចាំការផ្ទេរតំណែងជាផ្លូវការ លោកដូណាល់ត្រាំក៏បានផ្ដើមជ្រើសរើសបណ្ដាបណ្ដាអិសរាជនដែលត្រូវកាន់តំណែងនេះឬកាន់តំណែងនោះក្នុងនោះក៏មានការប្រកួតទួនាទីជាទីប្រឹក្សាសន្តិសុខជាតិឲ្យលោកម៉ៃឃើលហ្វ្លីងដែលជាអតីតឧត្តមសេនីយ៍ម្នាក់តែបញ្ហាដ៏ត្រង់ថាក្នុងពេលដែលរដ្ឋបាលអាមេរិកនិងសេដ្ឋវិមានកំពុងស្ថិតក្នុងអំណាចរបស់លោកអូបាម៉ាលោកម៉ៃឃើលហ្វ្លីងបានឆ្លៀតប្រើតួនាទីរបស់ខ្លួនចូលអន្តរាគមន៍នៅក្នុងកិច្ចការម
Washington Post កាលពីថ្ងៃទី12ខែកុម្ភៈដែលថាលោកហ្វ្រីងបាន ទូរស័ព្ទនិយាយប្រាប់ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកលោកអាស៊ីអង្គីកុំអោយបញ្ចេញប្រតិកម្មនិងកុំបារម្ភរឿងតនកម្មដែលលោកអូបាម៉ាបានប្រកាសដាក់លោករុស្ស៊ីកាលពីថ្ងៃទី23/9ឆ្នាំ2016នៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយលោកអាស៊ីអង្គីលោកហ្វ្រីងបានធានាថានៅពេលលោកដូណាល់ត្រាំចូលកាន់តំណែងជាផ្លូវការរដ្ឋបាលរបស់លោកត្រាំនឹងសើរើពិនិត្យមើលឡើងវិញនៅ ទនកម្មមួយនេះរបស់លោកអូបាម៉ានឹងមិនថែមថារដ្ឋបាលរបស់លោកត្រាំនឹងមិនតឹងតែងដោយរដ្ឋបាលរបស់លោកអូបាម៉ាទេសុភ័ក្រអ្វីជាការកត់សម្គាល់អន្តរាគមន៍របស់លោកម៉ៃឃើញហ្វ្លីនកាលនោះពិតជាមានប្រសិទ្ធភាពមែនព្រោះលោកប្រធានក្រុមប្រឹក្សារុស្ស៊ីពូទីនបានបដូរចិត្តដោយមិនបញ្ចេញប្រតិកម្មខ្លាំងៗទល់នឹងទនកម្មរបស់លោកអូបាម៉ាទេតើទនកម្មដាក់លើរុស្ស៊ីរបស់លោកអូបាម៉ាកាលនោះមានអ្វីខ្លះហើយដោយសា
ការទូតរវាងអាមេរិកនិងរុស្ស៊ីបានឡើងដល់កំពូលពិសេសក្នុងពេលដែលបេក្ខនារីហ៊ីឡារីក្លីនតុនមកពីគណៈបកប្រជាធិបតេយ្យដោយលោកអូបាម៉ាបានចាញ់ឆ្នោតគួរឲ្យភ្ញាក់ផ្អើលប្រឈមនឹងបេក្ខជនដូណាល់ត្រាំមកពីគណៈបកសាធារណរដ្ឋរដ្ឋបាលអាមេរិករបស់លោកអូបាម៉ាបានចង្អុលមុខរុស្ស៊ីពីបទលោកដៃក្នុងរឿងបោះឆ្នោតប្រធានាធិបតីអាមេរិកដោយជួយឲ្យលោកដូណាល់ត្រាំទទួលជោគជ័យ
នៅថ្ងៃទី២៩ធ្នូឆ្នាំ២០១៦លោកអូបាម៉ាបានប្រកាសចេញនៅវិធានការមួយចំនួនប្រឆាំងរុស្ស៊ីពិសេសបណ្តេញភ្នាក់ងារស៊ើបការសម្ងាត់រុស្ស៊ីចំនួន៣៥នាក់ចេញពីទឹកដីអាមេរិករួមទាំងបិទទីតាំងចំនួន២របស់ទីភ្នាក់ងារស៊ើបការសម្ងាត់រុស្ស៊ីនៅញូវយ៉កនិងនៅម៉ារីឡែនទៀតផង ទង្វើរបស់លោកអូបាម៉ាកាលនោះបានធ្វើឲ្យសមាភិកគីរុស៊ីពូទីនក្តៅស្លឹកត្រចៀកងំនិងមានវិធានការតបវិញចាស់ដៃពិសេសក្រុងនិងបណ្តេញមន្ត្រីអាមេរិកចេញពីទឹកដីរុស្ស៊ីដូចគ្នាតែដោយមានអន្តរាគមន៍ពីលោកទីប្រឹក្សាសន្តិសុខជាតិរបស់លោកដូណាល់ត្រាំគឺលោកមៃឃែលហ្វ្លីងលោកពូទីនក៏បានស្ងប់ចិត្តមកវិញរួចបែរជាប្រកាសថារុស្ស៊ីនិងមិនបណ្តេញមន្ត្រីអាមេរិកចេញពីទឹកដីរុស្ស៊ីទេលោកពូទីនបានបន្ថែមថារុស្
ទំនងរវាងរុស្ស៊ីនិងអាមេរិកជាមួយរដ្ឋបាលរបស់លោកដូណាល់ត្រាំតាមរយៈចម្លើយរបៀបនេះនាំឲ្យគេយល់បានភ្លាមថាលោកពូទីននិយាយដៀមដាមដាក់លោកអូបាម៉ានិងចង់ប្រាប់លោកអូបាម៉ាថា រុស្ស៊ីមិនជឿក្បាលនឹងតនកម្មនោះទេព្រោះលោកត្រាំនឹងដកក្រវ៉ាត់ចោលវិញនៅពេលលោកចូលកាន់អំណាចតែនៅពេលនេះសុភ័ក្រលោកត្រាំនឹងមិនទាន់បានគិតគូរដល់រឿងរ៉ាវមួយនេះនៅឡើយទេសុភ័ក្រគុនទីរ៉ារឿងអាស្រូវកិច្ចសន្ទនាតាមទូរស័ព្ទរវាងលោកមៃឃើលហ្វ្លីននិងលោកអៃកៈរ៉តទូតរុស្ស៊ីប្រចាំនៅស្រុកអាមេរិកនោះបានកើតតាំងពីចុងខែធ្នូឆ្នាំ2016មកម្ល៉េះចុះហេតុអីបានជាទើបតែបែកធ្លាយពេលនេះដែល
ម៉ាឡេសរឿងរ៉ាវមួយនេះក៏មិនឈានដល់ការលាចុះពីមុខដំណែងរបស់លោកមៃឃែលហ្វ្លីងនៅពេលនេះដែរម្យ៉ាងទៀតព័ត៌មានដែលកាសែតវ៉ាស៊ីនតោនពោស្តបានទម្លាយក៏ដោយសារទទួលបានព័ត៌មានពីក្រសួងស៊ើបការណ៍សម្ងាត់អាមេរិកដែរកាសែតវ៉ាស៊ីនតោនពោស្តបានដឹងថាគឺលោកមៃឃែលហ្វ្លីងជាអ្នកទូរស័ព្ទទៅកាន់លោក ឯអគ្គរដ្ឋទូតរុស្ស៊ីសេហ្គៃប្រចាំសហរដ្ឋអាមេរិកហើយថាក្រសួងស៊ើបការណ៍សម្ងាត់អាមេរិកបានលួចស្ដាប់ទូរស័ព្ទលោកសេហ្គៃពូលមិនមែនលួចស្ដាប់ទូរស័ព្ទលោកមៃឃែលហ្វ្លីងទេក្រោយបែកធ្លាយរឿងនេះភ្លាមលោកមៃឃែលហ្វ្លីងមិនបានបដិសេធថាលោកមិនបានទូរស័ព្ទនិយាយជាមួយលោកសេហ្គៃទេតែថានៅក្នុងកិច្ចសន្ទនានោះលោកមិនបាននិយាយ ពីរឿងតនកម្មដែលលោកអូបាម៉ាបានដាក់លើរុស្ស៊ីទេធ្ងន់ធ្ងរជាងនេះលោកមៃឃែលហ្វ្លីងថែមទាំងនិយាយភូតផនិងធានាអះអាងពីភាពគ្មានកំហុសរបស់ខ្លួនប្រាប់លោកអនុប្រធានាធិបតីអាមេរិកមៃផេនសហើយលោកមៃផេនក៏ជឿព្រមទាំងចេញមុខការពារលោកមៃឃែលហ្វ្លីងទៀតផងតែបញ្ហានៅត្រង់ថាក្រសួងស៊ើបការណ៍សម្ងាត់អាមេរិកមានព័ត៌មានគ្រប់គ្រាន់ដែលបញ្ជាក់ថា លោកមៃឃែលហ្វ្លីងបានយាយធានាលោកសាំងហ្គៃពីតនកម្មនោះមែនទីបំផុតរឿងរ៉ាវមួយនេះបានបែកធ្លាយកាន់តែខ្ចោចចាយរហូតធ្វើឲ្យសេតវិមានទឹះទាល់ចិត្តលែងហ៊ានចេញមុខការពារលោកមៃឃែលហ្វ្លីងជាមួយនឹងពាក្យភូតផនិងសម្ពាធពីគ្រប់ទិសទីលោកមៃឃែលហ្វ្លីងគ្មានជម្រើសអ្វីក្រៅពីដកខ្លួនចេញនេះពិតជារឿងមួយកម្រឃើញមានណាស់នៅក្នុងអតីតកាលដែលអ្នកកាន់អំណាចដ៏សំខាន់មួយនេះបានបង្ខំចិត្តចុះចេញពី ក្នុងពេលដែលរដ្ឋបាលរបស់លោកដូណាល់ត្រាំទើបចូលដឹកនាំបានតែ៣សប្តាហ៍ប៉ុណ្ណោះក្រុមអ្នកវិភាគបានមើលឃើញថាអាចនឹងមានរឿងអាស្រូវជាច្រើនទៀតដែលកំពុងរងចាំលោកដូណាល់ត្រាំមកស្វែងអរគុណគុនធីរ៉ាដែលបានចូលខ្លួនមកអន្តរាគមន៍លើរឿងរ៉ាវអាមេរិកហេតុអ្វីបានជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកដូណាល់ត្រាំបង្ខំចិត្តចុះចេញពីតំណែង នៅជាក្រុងភ្នំពេញក្នុងសហគមន៍ឥណ្ឌូខណ្ឌពោធិ៍សែនជ័យមានអង្គការមួយទទួលចិញ្ចឹមក្មេងដែលជាកូនចៅអ្នកក្រឬមានឪពុកម្ដាយបានធ្វើចំណាក់ស្រុកបាត់ដំណឹងអង្គការនេះបានធ្វើសកម្មភាពតាំងពីឆ្នាំ2006មកម្ល៉េះប៉ុន្តែមានអ្នកខ្លះមិនពេញចិត្តសកម្មភាពមនុស្សធម៌នោះទេពីព្រោះយកកុមារទៅសម្ដែងសិល្បៈដែលប៉ះពាល់ដល់ការសិក្សារបស់ក្មេងៗតទៅនេះសូមលោកនាងស្ដាប់បទយោការរបស់អឹមលវិនដូចតទៅ រាវីមានអាយុ16ឆ្នាំហើយបានមករស់នៅអង្គការបណ្ដុះបណ្ដាកុមារកំព្រាជនពិការនិងស្ត្រីក្រីក្រដែលនៅជារាជធានីភ្នំពេញជាសហគមន៍របស់ពលរដ្ឋដែលត្រូវអាជ្ញាធរជម្លៀសចេញពីតំបន់មួយចំនួននៅក្នុងទីក្រុងដូចជាសហគមន៍សំបុកចាបដីក្រហមនិងបរិយាកាសជាដើមរាវីរស់អាស្រ័យនៅអង្គការនេះក៏ប៉ុន្តែនាងទៅរៀនរបាំដើម្បីចេញទៅសម្ដែងរកប្រាក់ទ្រទ្រង់អង្គការផងនិងដើម្បីបន្តជីវិតទុរគតរបស់ខ្លួនឯងផង
ក្មេងសេរីរូបនេះបានកំពុងរៀនថ្នាក់ទី8ហើយញៀងចេញទៅសំដែងរបាំនៅពេលដែលទំនាយពីការសិក្សាជូនពរនេសាតរបាំអីគេចេះបានរៀនថ្ងៃណាគេជួចាំថ្ងៃអាទិត្យអត់ដែលប៉ះពាល់បើសិនជាលេងរបាំពេលថ្ងៃ ពេលផឹកមកវេនហ៊ានពេលផឹករំពេលថ្ងៃរាវីមានស្រុកកំណើតមកពីខេត្តបាត់ដំបងការរស់សាត់មកដល់អង្គការនេះបន្ទាប់ពីឪពុករបស់ខ្លួនបានស្លាប់ហើយម្ដាយរបស់នាងបានធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅប្រទេសថៃនៅក្នុងចំណោមបងប្អូនបួននាក់រាវីនិងប្អូនប្រុសបានមករស់នៅជាមួយនឹងអង្គការនេះបងហ៊ានដល់ចាប់ថ្នាក់ទី12អង្គការបណ្ដុះបណ្ដាលកុមារកំព្រា จุนปิกาหนึ่งสตรีไกรกรอเติบานบังการล้างโดยสตรีมันเนี่ยจีอัติตะเนี่ยพุ่มสมบกจาบชมุกเนี่ยสตรีประสุขาองค์การนี้มีตีตังในขนมสหกุมันโดงขนมสังกัดกุกรุกาคันโปสันเชยนี่เปปัจจุบันนี้อะไรสารสับปรำจะปรอมะไพสตรีดับปรำมาได้ปกคละอัดปกคละอ่อนมาได้คละเตลเลงเลียเนี่ยคละเตลเนี่ยกรออัดมีนเองสมองดาวเรือเอจายนุ่มเอาเมาอ่ะ ปกุลธาเปลือกเตลเอจายยังจังเต้โยกงตะได้จังยังทรงกอดตะเจ็บบานหนึ่งให้นังสลามาเตยได้ตุ๊กตุ๊กนุ่งประมวยชนำเพลชนำนั่งสามสบายเนี่ยได้ปัญญาปลายเปรตเรียนแต่ปีจันเราซอกนั่งเปรตพระงามนุ่มมาดองเปรตไทยตรองบายมองพรำมาได้ปุกมาโยนั่งสามสบายเนี่ยจะเนี่ยเนยตอมนับตอนนี้สามสปรำเนี่ยเรียนเนยสลารวดให้นั่งนุ่งสลาพามหลายพามนั่งกอดทางปีสุครึ กอดช่วยกอดช่วยทักที่ผมเปิดกอดประชุมตลอดนั่งสัตว์ประชุมเตอร์ไปดามเรียนอะไรต่างๆตรักเรียนรอดไงเรียนสลาองเลยไปลังเล็กมาแก้วยังคลาสเบิร์นยัยจะสารสปรามเนี่ยนั่งเรียบเปียกดาตรักเปียกดาไงเรียนนั่งสลารอดไอ้นั่งนี่ก็อายุประมาณได้ทงดอกบําบัยการไปจงสัปดาห์มันนี้เนี่ยสลีประสุขาบานอังกุยใจอาหารมาฮุบดอกขมิ้นขมิ้นในขนมมันดูระบกวาด จานมวยได้แก่ไอ้ดะสำลอพองใบพองก็มาบานนอมขี้เมื่อประตูมันเนี่ยมวยหายเตอร์อังกุยตัวตัวเตี้ยนแต่เรียงเรียงคลุนทั้งไหนนี่ขมิ้นขมิ้นในขนมองการนี้เมียนสำลอมาจู่โปรเลตเจียหาทั้งไหนต้องระบบปุ๋ยอ่ะจานนายนั่งขนมมาทั้งไหนมายืนหกเปรี้ยงอ่ะปรำดับดอลลาร์อันนั้นอัดเสร็จอีกคอเกิดพลื้อเกิดเอาให้นะเกิดตามสำนายมาโฮมีปรำดับก็อ่ะมาเบยยืนยำนี้อ่ะผมเปิดใบ องค์การบรรลุบรรดากรมมากรมปรีจุนติกาหนึ่งสตรีกรีกรออาจตรวจตรงสกรรมเพียบระบอบล้วนบานดอยซาแต่การเจนใจสมใดสลับปะระบอบขมิ้นขมิ้นได้เจอองค์การยกเมกจินจมนี่ขมิ้นขมิ้นได้มีอายุปีดอกปรามตึกดอกประมุ่ยชนะได้องค์การเรือยกเมกจินจมอาจสมใจรบบ้ามหนึ่งละเขาภาษาบานแต่บานใบโรงไอ้มาไทยองค์การแต่บานปีโรงจะกล้าบ้ามาโรงบ้านมาปอน ไม่มาปอนปีตามเจ็ดตามชงายให้ยอมมันตรวจตรงจังใช่มาตรวจตรงเต้ให้เอาก่อนเนี่ยบุญเมินปราเมินตกสำหรับอักขระเรียนใช่ให้ยังเราซ้อมร้อยปีร้อยติงกอติงโฮไปเนี่ยใส่ประสาทบานในเยธากราวปีการโรคจำโนตามระยะสลับปะนี้เมียนสถาบันเชียดนองอันระเชียดมวยจำนวนเกี่ยบันปรอจำนวยดอลอังการรบเนี่ยใส่พองได้ให้ประมาณไงนี่ค้างกะบาดหอมก็มาจูนมาดองมุนมุนดึกกระทัดระเวียงเกียรติสกอล นาฬิกาสกอลบานชูชรามบานองค์ทองกอให้บานคางนาคานาคาจะจุยเมาประมูลชายใครนั่งไงกอดเอาตึกซิ้วตึกไตรให้นังไตรคอกับป้องกอบแล้วประเทียนกอดทางจนจิตจันนึงกอดมามือมาเมยนั่งกอดตากอดมันชีเยี่ยมยกเมย์แต่รอมในนาคาให้บานคางปอบปอมนั่งอาซาฮันมาเสียองนั่งแต่ละข่าวชุดละข่าวด้วย บางปีเงี้ยบางมรอยห้าบางปีรอยการเจนเตยสมใดระบบขมิ้นขมิ้นได้รู้ในขนมองค์การนี้พิจารณาฝึกลางในปีจุบคือสมใดในตามการวิธีบอลนี้ในตามขายกรองตุ่ยยางประเทศนังการสมใดจีประจำทั้งไงในตามมันดูกำซานโพชเนียทานในขนมตีกรองพนมปิงโดยจีลุกใส่ประเทศองค์การบานเลือกตามมันบนนี้เองจังจีมวยนังการเก่าจะสาวปีการได้กอดเจ๊ฝึกสกรรมมาเพียบนำไปช่วยสังคมแบบนี้ก็มีการปลุยบารมีท่าบ่าวองค์การหอยยกขมิ้นขมิ้นเจนเตยสมใดแบบนี้ อาจเพื่อเอาขมิ้นขมิ้นเรียนมันโจกาปรุยบารมีเติบานเนี่ยใส่ประเทศองค์การบรรดาบรรดากรมมากรมเพียจนปีการหนึ่งสตรีกรีกรออ่างทากอดหนึ่งใดกู้องค์การมวยจำนวนก็บานเกิดกู้ปีปัญหาในใดแล้วค้างจะปนกดเอาปากได้บานกระจำใส่กระเตะมันบานตาเลงพวกขมิ้นเรียนดูการเรียนอัปปะแก่การนาบยึงปลา ละเขาในระบำนังจ้างขมิ้นอาเจซอก็ยังปากพอจะปนนึกจับจุยบันปีคายมวยมากก็จับจุย
ក៏តើវាមិនបួនប្រាំខែបានចាប់ជួយពីខែមួយនឹងក៏ជួយបងទឹកបងភ្លើងបងដីនៅក្នុងថ្ងៃជួបសម្រាប់ក្មេងៗខ្លះស្ថិតនៅក្នុងបរិវេណអង្គការពួកគេបានរៀបចំនិងលេងឧបករណ៍តន្ត្រីតែពួកគេត្រូវសំដែងទីធ្លាអង្គការនេះស្ថិតនៅក្នុងដីលោធំមួយក៏ប៉ុន្តែសំណងអាគារនៅទីនេះមិនដឹងមមនោះទេទំនងជាការសាងសង់បណ្ដោះអាសន្នតែប៉ុណ្ណោះអ្នកស្រីប្រាក់សុខានិយាយថាទីតាំងអង្គការនេះគាត់បានជួយដីក្នុងតម្លៃ200 ดอลลาร์ក្នុងមួយខែចង់ស្វែងជាងទីក្រុងហ្នឹងឥឡូវណាបួនទៅក្រុងខ្ញុំអត់ទៅទេខ្មែងខ្មែងអត់ចង់ទៅទេអង្គការបណ្ដុះបណ្ដាកុមារកម្ពុជាជួនពីការនិងស្ត្រីក្រីក្របានបង្កើតឡើងនៅឆ្នាំ2006ពីដំបូងបេសកកម្មរបស់ពួកគេជួយតែក្មែងៗស្ថិតនៅក្នុងសហគមន៍ក្រីក្រដោយជាអតីតអ្នកភូមិសមុកចាបដីក្រហមតែប៉ុណ្ណោះបច្ចុប្បន្ននេះក្មែងៗមកពីគ្រប់តំបន់ដែលមានការលំបាកទីទ័រក្រអង្គការនេះទទួលយកមកចិញ្
phương bắt đầu bóng dây rùm trơn nhạc để mà đài ở phục tới thay để tới thay sạp ở phục tới còn sạp đai khá là sạp tầng ơ khá cho phục không thay rồi ồ tới kê nhạc sạp phùm nâng đăng đặt trên bài lên khám chê chê cát gì thì đăng thật khỏi là khảo nâng miên vùng khám mình đâm rìa rồi chẳng đặt chùi khám mình đâm rìa quạt tê tàn tu sắp xông máu quạt xông cho bạc đi sẵn cát ភូមិមកសញ្ញាមកបានខ្ញុំទទួលបើតាមប្រធានអង្គការបណ្ដុះបណ្ដាកុមារកំព្រាជនពិការនិងស្ត្រីក្រីក្រក្មេងកំព្រានៅទីជនបទដែលត្រូវការជំនួយទំនងជាចេតការឡើងនៅពេលបច្ចុប្បន្ននេះនៅពេលជីវភាពពលរដ្ឋក្រីក្រហើយមានការធ្វើចំណាក់ស្រុកច្រើននោះពីមុនគេដឹងថាក្មេងៗកំព្រានៅកម្ពុជាបណ្ដាមកពីសង្គ្រាមស្ដាប់វិទ្យុបារាំងអន្តរជាតិ FE កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FE សូមអរគុណដល់រូសាដែលបានជួយបញ្ជាផ្នែកចែកគតិនៅពេលនេះខ្ញុំស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណសូមជម្រាបលា